ប៉ុន្មានឆ្នាំចុងក្រោយនេះតារាK-pop ឡើងគោស្រស់ស្រស់នៅក្នុងវិស័យ fashion រហូតក្រុមហ៊ុនរ៉េលបីៗចាប់ចិត្តនឹងអញ្ជើញធ្វើជាទូតសុខឆន្ទៈរបស់ពួកគេទៀតផងចាំដឹងទេថាហេតុអ្វីបានជាផលិតផលល្បីខាងប៉ៃអឺរ៉ុបតម្រង់ជួយយកតារាK-pop មានតាំងពីBTS, Blackpink, EXO, តារាចិនជប៉ុនជាដើមមកធ្វើជាតារារបស់ខ្លួនជាបន្តបន្តបែបនេះចុះឈ្មោះតាំងទឹកដោះគោប្រចាំខែឥឡូវនេះចំនួន500នាក់ដំបូងអ្នកនឹងទទួលបានទឹកដោះគោពីរលីតចំនួន1ដបដែលឥតគិតថ្លៃចុះឈ្មោះតាមតឡនតន.com ឥឡូវនេះ ប្រូបាក់រលែកមើលទៅការពីប្រាំឆ្នាំមុនពិតជាខុសគ្នាខ្លាំងដោយសារតែពីមុនប្រែលបីៗមានទំនោរទៅខាងប៉ៃតារាអឺរ៉ុបបើយោងតាមរកេឈីអ្នកជំនាញផ្នែកប្រែលបីៗទំនើបនៅក្នុងទីក្រុងឡុងបានឲ្យដឹងថានេះក៏ព្រោះតែការផ្ទុះនៃមេរោគកូវីដ-19 អាភិរិយទិនផលិតផលល្បីៗធំៗរបស់អឺរ៉ុបគឺជាជនជាតិចិនដែលសារតែមានការហាមឃាត់ច្រើនទៅអ្នកទិញមួយចំនួនមិនអាចធ្វើដំណើរទៅកាន់តំបន់អឺរ៉ុបបានដោយហេតុនេះទើបក្រុមហ៊ុនប្រេនទាំងនោះរកវិធីសាស្ត្រដើម្បីដោះស្រាយហើយមិនយូរប៉ុន្មានពួកគេក៏ត្រូវទទួលស្គាល់ដែរថាសមាមាត្រធំបំផុតរបស់អតិថិជនរបស់ពួកគេគឺមកពីតំបន់អាស៊ីភាគច្រើនចុះដល់អ្នកជំនាញទីផ្សារឆាលីគូវិញក៏បានយល់ស្របតាមការលើកឡើងរបស់រ៉ុ